នៅក្នុងពេលបច្ចុប្បន្ននេះគេដឹងថាពិភពផែនដីរបស់យើងទៅព្រះច័ន្ទមានចម្ងាយជាង 38,000 គីឡូម៉ែត្រពីផែនដីទៅព្រះអាទិត្យជិត 150 លានគីឡូម៉ែត្រផ្កាយដែលនៅជិតប្រព័ន្ធព្រះអាទិត្យរបស់យើងជាងគេគឺប្រព័ន្ធផ្កាយ Alpha Centauri ស្ថិតនៅចម្ងាយជាង 4 ឆ្នាំពន្លឺហើយមុខកាត់របស់ Galaxy Milky Way របស់យើងមានប្រវែងប្រមាណពី 10,000 ទៅ 20,000 ឆ្នាំពន្លឺចំណែកឯ Galaxy ដែលស្ថិតនៅជិតយើងបំផុតគឺ Galaxy Andromeda ស្ថិតនៅចម្ងាយប្រមាណជា 2.5 លានឆ្នាំពន្លឺក៏ប៉ុន្តែសំណួរចាប់ឡើងថាតើគេអាចវាស់ចម្ងាយដ៏សម្បើមអស់ទាំងនេះបានដោយរបៀបណានៅក្នុងវិស័យតារាសាស្ត្រអ្នកវិទ្យាសាស្ត្រយកចម្ងាយនៃអ្វីៗដែលនៅជិតហើយដែលគេអាចវាស់បានដោយផ្ទាល់ដើម្បីទៅធ្វើជាមូលដ្ឋានឈានទៅវាស់ចម្ងាយកាន់តែឆ្ងាយឡើងទៅតាមគោលការណ៍មួយដែលគេឲ្យឈ្មោះតាមភាសាអង់គ្លេសថា Cosmic Distance Ladder ជំហានដ៏សំខាន់នៃការវាស់ចម្ងាយតាមរយៈយន្តការនេះគឺចាប់ផ្ដើមចេញពីចម្ងាយរវាងផែនដីនិងព្រះអាទិត្យតាមការពិតទៅចម្ងាយរវាងផែនដីនិងព្រះអាទិត្យនេះវាគឺជាអាថ៌កំបាំងនិងជាចំណោទដែលមនុស្សជាតិយើងស្វះស្វែងរកចម្លើយតាំងពីជាង 2,000 ឆ្នាំមុនមកម្ល៉េះនៅក្នុងអំឡុងសតវត្សទី3មុនគ្រិស្តសករាជអ្នកប្រាជ្ញក្រិកឈ្មោះ Aristarchus តាមរយៈការសង្កេតមើលបាតុភូតច័ន្ទគ្រាសនិងសូរគ្រាសព្រមទាំងការសង្កេតទៅលើទីតាំងនៃព្រះអាទិត្យនិងព្រះច័ន្ទនៅក្នុងអំឡុងពេលដែលព្រះច័ន្ទភ្លឺត្រឹមពាក់កណ្ដាលដួងបានធ្វើការគណនាតាមទ្រឹស្ដីធរណីមាត្រហើយកំណត់បាននូវទំហំរបស់ព្រះច័ន្ទនិងព្រះអាទិត្យក៏ដូចជាកំណត់ចម្ងាយពីផែនដីទៅព្រះច័ន្ទនិងចម្ងាយពីផែនដីទៅព្រះអាទិត្យវិធីសាស្ត្រដែល Aristarchus យកមកប្រើនៅពេលនោះគឺជាវិធីសាស្ត្រមួយត្រឹមត្រូវក៏ប៉ុន្តែដោយសារតែខ្វះឧបករណ៍ទំនើបក្នុងការប្រមូលទិន្នន័យដ៏ស៊ូក្រិតលទ្ធផលដែល Aristarchus គណនាឃើញនៅពេលនោះវាមានគម្លាតយ៉ាងដាច់ឆ្ងាយពីចម្ងាយពិតប្រាកដរហូតតទៅមកដល់ពាក់កណ្ដាលសតវត្សទី18ក្រោយពីមនុស្សយើងចេះផលិត telescope ហើយតាមរយៈការសង្កេតមើលទៅលើបាតុភូតដែលភពសុក្រធ្វើដំណើរកាត់ចំពីមុខព្រះអាទិត្យទើបអ្នកវិទ្យាសាស្ត្រអាចគណនារកឃើញកាន់តែស៊ូក្រិតនៅចម្ងាយរវាងផែនដីនិងព្រះអាទិត្យចម្ងាយរវាងផែនដីនិងព្រះអាទិត្យដែលគេយកមកធ្វើជាមូលដ្ឋានគ្រឹះដ៏សំខាន់បំផុតនៅក្នុងការវាស់ចម្ងាយនៅក្នុងទីអវកាសហើយដែលគេហៅតាមភាសាអង់គ្លេសថា astronomical unit ឬតាមភាសាបារាំង unité astronomique នៅក្នុងពេលបច្ចុប្បន្ននេះមានវិធីមួយដែលអាចឲ្យអ្នកវិទ្យាសាស្ត្រវាស់ដឹងបានកាន់តែស៊ូក្រិតថែមទៀតនៅចម្ងាយរវាងផែនដីនិងព្រះអាទិត្យក៏ដូចជាចម្ងាយទៅកាន់ភពផ្សេងទៀតនៅក្នុងប្រព័ន្ធព្រះអាទិត្យរបស់យើងគឺការវាស់ដោយប្រើប្រព័ន្ធរ៉ាដានៅក្នុងការវាស់ចម្ងាយនេះគេបញ្ជូនសញ្ញាចេញពីរ៉ាដាឲ្យធ្វើដំណើរទៅប៉ះវត្ថុដែលគេចង់វាស់ដើម្បីឲ្យសញ្ញារ៉ាដានេះផ្លាតត្រឡប់មកភពផែនដីវិញរួចហើយគេវាស់មើលអំពីថេរវិលាសរុបនៃការធ្វើដំណើររបស់សញ្ញារ៉ាដានេះគេដឹងថាសញ្ញារ៉ាដាគឺជារលកអេឡិចត្រូម៉ាញ៉េទិកដែលមានល្បឿនស្មើនឹងល្បឿនពន្លឺដែលគេស្គាល់ច្បាស់ដូច្នេះនៅពេលដែលគេដឹងថាសញ្ញារ៉ាដានេះប្រើពេលប៉ុន្មានក្នុងការធ្វើដំណើរទៅកាន់វត្ថុណាមួយនោះគេក៏អាចដឹងបានផងដែរអំពីចម្ងាយទៅកាន់វត្ថុនោះក៏ប៉ុន្តែវិធីវាស់ចម្ងាយតាមប្រព័ន្ធរ៉ាដានេះគេអាចប្រើវាបានសម្រាប់តែអ្វីដែលនៅជិតត្រឹមក្នុងប្រព័ន្ធព្រះអាទិត្យរបស់យើងនេះតែប៉ុណ្ណោះចម្ងាយដែលឆ្ងាយដែលចេញផុតពីប្រព័ន្ធព្រះអាទិត្យរបស់យើងនេះទៅគេមិនអាចវាស់ដោយប្រើប្រព័ន្ធរ៉ាដានេះបាននោះទេដោយគេត្រូវប្រើវិធីផ្សេងមួយទៀតគឺ parallax តើអ្វីទៅជា parallax ប្រសិនបើយើងលើកមេដៃរបស់យើងសន្ធឹងត្រង់ទៅមុខរួចហើយសម្លឹងមើលដោយបិទភ្នែកម្ខាងឆ្លាស់គ្នាម្ដងឆ្វេងម្ដងស្ដាំយើងនឹងអាចមើលឃើញថាមេដៃរបស់យើងក៏ផ្លាស់ប្ដូរទីតាំងម្ដងឆ្វេងម្ដងស្ដាំទៅតាមនោះផងដែរនេះក៏ដោយសារតែភ្នែករបស់យើងទាំងពីរមានទីតាំងស្ថិតនៅឃ្លាតពីគ្នាហើយភ្នែកខាងឆ្វេងនិងភ្នែកខាងស្ដាំសម្លឹងមើលទៅមេដៃពីជ្រុងពីរផ្សេងពីគ្នានោះហើយគឺ parallax ហើយទំហំនៃ parallax នេះគឺវាអាស្រ័យទៅនឹងកត្តាចំនួន2គឺទី1ចម្ងាយរវាងភ្នែកឆ្វេងនិងភ្នែកស្ដាំនិងទី2ចម្ងាយរវាងភ្នែកនិងវត្ថុដែលគេសង្កេតមើលដូច្នេះបើយើងដឹងពីចម្ងាយរវាងគម្លាតនៃភ្នែករបស់យើងទាំងពីរនិងទំហំនៃ parallax របស់វត្ថុមួយយើងក៏អាចគណនារកឃើញចម្ងាយរវាងភ្នែករបស់យើងទៅកាន់វត្ថុនោះបានផងដែរដោយប្រើទ្រឹស្ដីធរណីមាត្រក៏ប៉ុន្តែគ្រប់ផ្កាយទាំងអស់សុទ្ធតែមានចម្ងាយយ៉ាងសែនឆ្ងាយពីយើងហើយគម្លាតត្រឹមប៉ុន្មានសង់ទីម៉ែត្ររវាងភ្នែកឆ្វេងនិងភ្នែកស្ដាំរបស់យើងនេះវាមិនអាចឲ្យយើងសង្កេតមើលពី parallax របស់ផ្កាយទាំងនោះបាននោះទេដើម្បីអាចសង្កេតមើល parallax នៃផ្កាយដ៏ឆ្ងាយទាំងនោះបានគេត្រូវការសង្កេតមើលពីជ្រុងពីរដែលមានគម្លាតឆ្ងាយពីគ្នាខ្លាំងហើយសូម្បីតែមុខកាត់នៃផែនដីរបស់យើងក៏វានៅតែមិនទាន់ឆ្ងាយគ្រប់គ្រាន់នោះដែរដែលគេចាំបាច់ត្រូវការប្រើមូលដ្ឋានគ្រឹះមួយទៀតគឺគន្លងតារាវិថីរបស់ភពផែនដីជុំវិញព្រះអាទិត្យ
យើងដឹងថាផែនដីធ្វើដំណើរមួយជុំព្រះអាទិត្យក្នុងរយៈពេលពេញមួយឆ្នាំដូច្នេះបើសិនជាគេសង្កេតមើលផ្កាយណាមួយនៅថ្ងៃមួយរួចហើយរងចាំ6ខែក្រោយនៅពេលដែលផែនដីធ្វើដំណើរបានពាក់កណ្ដាលជុំទៅដល់ជ្រុងម្ខាងទៀតនៃព្រះអាទិត្យហើយគេសង្កេតមើលទីតាំងនៃផ្កាយដដែលនោះគេនឹងអាចវាស់ parallax របស់ផ្កាយនោះបានហើយដោយសារតែគេដឹងចម្ងាយរវាងផែនដីនិងព្រះអាទិត្យដូច្នេះ parallax ដែលគេវាស់បាននេះក៏អាចឲ្យគេគណនារកឃើញបានផងដែរនៅចម្ងាយរបស់ផ្កាយតាមរយៈការវាស់ចម្ងាយផ្កាយដោយប្រើវិធី parallax នេះអ្នកវិទ្យាសាស្ត្របានបង្កើតឲ្យមានជាឯកតាថ្មីមួយទៀតសម្រាប់វាស់ចម្ងាយនៅក្នុងចក្រវាឡគឺឯកតាដែលគេឲ្យឈ្មោះថា parsec ដែលជាពាក្យកាត់ចេញពីពាក្យ parallaxogon ហើយមានន័យថាគឺជាចម្ងាយរបស់ផ្កាយដែលមាន parallax ក្នុងរង្វង់មុំស្មើនឹង1វិនាទីបើគិតជាឆ្នាំពន្លឺវិញ1 parsec គឺស្មើនឹង3.26 ឆ្នាំពន្លឺទោះជាយ៉ាងណាការវាស់ចម្ងាយផ្កាយដោយប្រើ parallax នេះក៏វាមានដែនកំណត់របស់វាផងដែរដោយសារតែ parallax ឬគម្លាតនៃទីតាំងរបស់ផ្កាយដែលយើងមើលពីជ្រុងពីរផ្សេងគ្នានេះវាមានកាន់តែតិចទៅនៅពេលដែលផ្កាយមានចម្ងាយកាន់តែឆ្ងាយដូច្នេះសម្រាប់ផ្កាយដែលនៅឆ្ងាយបើទោះបីជាគេសង្កេតមើលដោយប្រើ telescope ហើយយកគន្លងតារាវិថីផែនដីធ្វើជាមូលដ្ឋានក្នុងការសង្កេតក៏ដោយក៏គេនៅតែមិនអាចសង្កេតឃើញ parallax របស់ផ្កាយទាំងនោះបាននោះដែរបើសិនជាគេប្រើ telescope ដែលនៅលើដីគេអាចវាស់ចម្ងាយផ្កាយដោយប្រើ parallax នេះបានយ៉ាងឆ្ងាយបំផុតត្រឹមប្រមាណជា300ឆ្នាំពន្លឺតែប៉ុណ្ណោះហើយតាមរយៈ telescope អវកាសគេអាចវាស់បានយ៉ាងឆ្ងាយបំផុតត្រឹមប្រមាណជា3000ឆ្នាំពន្លឺដែលមានន័យថាវិធី parallax នេះអាចឲ្យគេវាស់ដឹងពីចម្ងាយផ្កាយតែមួយផ្នែកដ៏តូចប៉ុណ្ណោះនៅត្រឹមក្នុង Galaxy Milky Way របស់យើងដែលមានទំហំប្រមាណពី10,000ទៅ20,000ឆ្នាំពន្លឺហើយនេះគេនៅមិនទាន់និយាយដល់ផងអំពី Galaxy ជាច្រើនផ្សេងទៀតដែលស្ថិតនៅចម្ងាយរហូតដល់ទៅរាប់លានឬរាប់ពាន់លានឆ្នាំពន្លឺពីភពផែនដីរបស់យើងទោះជាយ៉ាងណាការដឹងចម្ងាយរបស់ផ្កាយតាមរយៈ parallax នេះវាគឺជាជំហានដ៏សំខាន់មួយទៀតដែលអ្នកវិទ្យាសាស្ត្រអាចយកទៅប្រើធ្វើជាមូលដ្ឋានសម្រាប់វិធីសាស្ត្រផ្សេងទៀតក្នុងការវាស់ចម្ងាយផ្កាយបានកាន់តែឆ្ងាយជាងនេះទៅទៀតគឺវិធីសាស្ត្រប្រៀបធៀបពន្លឺរបស់ផ្កាយដែលគេឲ្យឈ្មោះតាមភាសាអង់គ្លេសថា standard candle តាមរយៈការសិក្សាទៅលើបណ្ដាផ្កាយដែលនៅជិតៗហើយដែលចម្ងាយរបស់វាគេអាចវាស់ដឹងបានយ៉ាងសុក្រឹតដោយវិធី parallax អ្នកវិទ្យាសាស្ត្រអាចកំណត់បានអំពីប្រភេទរបស់ផ្កាយនិងអំពីកម្រិតនៃពន្លឺពិតប្រាកដរបស់វាហើយតាមរយៈការប្រៀបធៀបរវាងពន្លឺពិតប្រាកដរបស់ផ្កាយនិងកម្រិតនៃពន្លឺដែលគេសង្កេតឃើញនឹងវាស់ពីផែនដីនេះទៅគេអាចគណនារកឃើញចម្ងាយរបស់ផ្កាយនោះបានដោយសារតែគេដឹងថាប្រភពពន្លឺដែលមានពន្លឺពិតស្មើគ្នាបើវត្ថុនោះស្ថិតនៅជិតយើងមើលឃើញពន្លឺខ្លាំងជាងហើយបើវត្ថុនោះស្ថិតនៅកាន់តែឆ្ងាយពីយើងក៏នឹងមើលឃើញពន្លឺរបស់វាកាន់តែតិចទៅតាមនោះដែរហើយការថយចុះនៃកម្រិតពន្លឺដែលយើងសង្កេតឃើញនេះគឺវាសមាមាត្រទៅនឹងការ៉េនៃចម្ងាយទៅតាមច្បាប់មួយដែលគេឲ្យឈ្មោះតាមភាសាអង់គ្លេសថា inverse square law ឬតាមភាសាបារាំងថា loi en carré inverse តាមរយៈការប្រៀបធៀបរវាងកម្រិតពន្លឺពិតរបស់ផ្កាយនិងកម្រិតពន្លឺដែលគេសង្កេតនឹងវាស់ពីផែនដីអ្នកវិទ្យាសាស្ត្រអាចវាស់ចម្ងាយផ្កាយបានឆ្ងាយរហូតដល់ទៅប្រមាណជា50លានឆ្នាំពន្លឺពិភពផែនដីរបស់យើងឯណោះទៅឆ្ងាយហួសពីនេះទៅទៀតគេលែងអាចវាស់ពន្លឺរបស់ផ្កាយនីមួយៗបានតទៅទៀតហើយក៏ប៉ុន្តែគេអាចសង្កេតទៅលើបាតុភូត supernova មួយប្រភេទដើម្បីយកមកធ្វើជា standard candle ហើយបន្តវាស់ចម្ងាយបានរហូតដល់ទៅរាប់ពាន់លានឆ្នាំពន្លឺឯណោះនិយាយសរុបជារួមមកវិញគេអាចវាស់ចម្ងាយនៅក្នុងទីអវកាសបានដោយប្រើវិធីច្រើនយ៉ាងហើយធ្វើទៅតាមជំហានឬតាមកម្មពីជិតទៅឆ្ងាយពោលគឺគេប្រើប្រព័ន្ធរ៉ាដាដើម្បីវាស់ចម្ងាយអ្វីៗដែលស្ថិតនៅក្នុងប្រព័ន្ធព្រះអាទិត្យរបស់យើងជាពិសេសចម្ងាយពីផែនដីទៅព្រះអាទិត្យដឹងចម្ងាយពីផែនដីទៅព្រះអាទិត្យនេះហើយគេអាចយកវាទៅធ្វើជាមូលដ្ឋានដើម្បីគណនារកចម្ងាយរបស់ផ្កាយដែលនៅជិតៗដោយប្រើវិធី parallax ហើយការសិក្សាប្រៀបធៀបទៅលើបណ្ដាផ្កាយដែលគេអាចវាស់ចម្ងាយដឹងបានដោយប្រើវិធី parallax នេះអាចឲ្យគេកំណត់កម្រិតពន្លឺរបស់ផ្កាយបង្កើតទៅជា standard candle ហើយបន្តវាស់ចម្ងាយបានកាន់តែឆ្ងាយរហូតដល់ទៅរាប់សិបរាប់រយឬរាប់ពាន់លានឆ្នាំពន្លឺ